បាទតាមរបាយការណ៍របស់អគ្គស្នងការដ្ឋាននគរបាលជាតិបានបញ្ជាក់ឲ្យដឹងថាយ៉ាងហោចណាស់មានមនុស្សចំនួន37នាក់បានស្លាប់និង88នាក់បានរងរបួសដោយសារករណីគ្រោះថ្នាក់ចរាចរណ៍សរុបចំនួន64ករណីនៅទូទាំងប្រទេសក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិរយៈពេល4ថ្ងៃចាប់ពីថ្ងៃទី13ដល់ថ្ងៃទី16ខែមេសាឆ្នាំ2024យ៉ាងហោចណាស់មានមនុស្សចំនួន37នាក់បានស្លាប់និង88នាក់បានរងរបួសដោយសារតែករណីគ្រោះថ្នាក់ចរាចរណ៍សរុបចំនួន64ករណីនៅទូទាំងប្រទេសនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិរយៈពេល4ថ្ងៃចាប់ពីថ្ងៃទី13ដល់ថ្ងៃទី16ខែមេសាឆ្នាំ2024នេះបើតាមរបាយការណ៍របស់អគ្គស្នងការដ្ឋាននគរបាលជាតិយោងតាមរបាយការណ៍នេះបានបញ្ជាក់យ៉ាងដូចនេះថានៅថ្ងៃទី13ខែមេសាឆ្នាំ2024ករណីគ្រោះថ្នាក់ចរាចរណ៍បានកើតមានឡើងសរុបចំនួន17ករណីដែលបានបណ្តាលឲ្យមនុស្សស្លាប់ចំនួន11នាក់និងរងរបួសចំនួន22នាក់នៅថ្ងៃទី14ខែមេសាករណីគ្រោះថ្នាក់ចរាចរណ៍មានសរុបចំនួន17ករណីមានអ្នកស្លាប់ចំនួន8នាក់និងរងរបួសចំនួន28នាក់នៅថ្ងៃទី15ខែមេសាមានករណីគ្រោះថ្នាក់ចរាចរណ៍សរុបចំនួន18ករណីនឹងមានអ្នកស្លាប់ចំនួន11នាក់និងរងរបួសចំនួន24នាក់និងនៅថ្ងៃទី16ខែមេសាករណីគ្រោះថ្នាក់ចរាចរណ៍មានសរុបចំនួន12ករណីមនុស្សស្លាប់ចំនួន7នាក់និងមានអ្នករបួសចំនួន14នាក់បើប្រៀបធៀបទៅនឹងចំនួនករណីគ្រោះថ្នាក់ចរាចរណ៍នៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនៅថ្ងៃទី14ដល់ថ្ងៃទី16ខែមេសាឆ្នាំ2023មានករណីគ្រោះថ្នាក់ចរាចរណ៍បានកើតមានឡើងនៅទូទាំងប្រទេសសរុបចំនួន45ករណីដែលបានបណ្តាលឲ្យមនុស្សស្លាប់ចំនួន25នាក់និងរងរបួសធ្ងន់ស្រាលចំនួន92នាក់កម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជាyou